វ៉ាន់ដាវីតពឹងពាក់ផ្លូវច្បាប់ហើយក្រោយមាននារីជាច្រើនចាញ់បោក account fake កំពុងតែជោគជ័យលើវិថីសិល្បៈសម្ដែងយ៉ាងខ្លាំងក្នុងពេលនេះសម្រាប់តារាសម្ដែងលោកវ៉ាន់ដាវីតតែលោកបែរជាជួបរឿងមិនសប្បាយចិត្តដោយសារតែភាពល្បីល្បាញនិងស្រស់សង្ហារបស់ខ្លួនទៅវិញដោយសារតែក្នុងពេលនេះមាននារីជាច្រើនបានព្យាយាមធ្វើការទំនាក់ទំនងមកលោកឲ្យលោកសងប្រាក់ទៅពួកគេវិញដោយអះអាងថាវ៉ាន់ដាវីតបានបោកប្រាស់ទំនុកចិត្តពួកគេតែលោកដាវីតបានប្រាប់ទៅវិញច្បាស់ច្បាស់ថាលោកមិនដឹងអ្វីនោះទេតាក់ទងទៅនឹងរឿងនេះច្បាស់ណាស់គឺមានគេបង្កើត account Facebook คล้ายๆហើយបង្ករឿងទាំងនេះតែនារីទាំងនោះមិនបានស្ដាប់ហេតុផលនោះទេនៅតែបង្កបញ្ហាដល់តារាសម្ដែងស្រស់សង្ហារបស់យើងទៀតទ្រាំលែងបានលោកវ៉ាន់ដាវីតក៏បានពឹងពាក់មេធាវីឲ្យចេញលិខិតបញ្ជាក់ច្បាស់ថាលោកប្រើ account Facebook តែមួយប៉ុណ្ណោះហើយរាល់ការចាញ់បោកគណនីคล้ายๆផ្សេងៗដែលយករូបថតលោកទៅតាំង profile នោះលោកមិនទទួលខុសត្រូវនោះទេដោយលោកបានបង្ហោះរូបភាពនៃលិខិតជូនដំណឹងនិងបានបញ្ជាក់ផងដែរថាលិខិតបញ្ជាក់ប៉ុណ្ណឹងគ្រប់គ្រាន់សម្រាប់ឲ្យបងប្អូនមហាជនដឹងហើយថាខ្ញុំប្រើប្រាស់ account តែមួយនេះគត់សូមនារីនារីដែលលងខ្លួនជាមួយពួក fake account មេតាមើលផងមករញ៉េរញ៉ៃរោគរឿងខ្ញុំដែលជាម្ចាស់រូបពិតប្រយ័ត្នបានភ្លឺភ្នែក